បាទស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះដែរខ្ញុំមិនចៃរំលែកកន្លែងកំសាន្តមួយចំនួនទៀតនៅក្នុងប្រទេសអូទ្រីសនៃទីក្រុងសាសប៊ុកនិងប្រាណៅ MN បាទបាទហើយនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងណែនាំតំបន់បេះផ្លែឈើមកកន្លែងថ្មីទៀតនៅក្នុងទឹកដីប្រាណៅផ្លែឈើហ្នឹងគឺនៅយើងចូលចិត្តញ៉ាំមកទៅគ្រប់គ្នារសជាតិវាជូរអែមជូរអែមហើយពណ៌វារៀងកម៉ៅកម៉ៅចឹងដឹងថាផ្លែឈើហ្នឹងផ្លែឈើអីតិចទៀតយើងទៅតាមដានទាំងអស់គ្នាបាទបាទឥឡូវយើងបានធ្វើដំណើរមកដល់ចំការហ្នឹងហើយបាទផ្លែឈើនោះគឺផ្លែឈើ blueberry បាទណាគឺទឹកភាពទាំងស្រុងនៅក្នុងចំការ blueberry អាចតាមដានមើលថាសុបាយប៉ុណ្ណានៅក្នុងចំការហ្នឹងហើយទឹកបេះហ្នឹងចំណេញឬក៏ខាតអាចតាមដានវីដេអូនេះទាំងអស់គ្នាតែមកនេះថោកបាទនេះបាទសកម្មភាពកំពុងតែបេះផ្លែ blueberry បាទអូទៀតគេចាប់ឆ្លងគីឡូទាំងមនុស្សពីទៀតគេមើលទៅវិញមើលតពុះរៀងឆ្អែលឆ្អែលគេចាប់ថឹងមនុស្សហើយបាទគេលេងថឹងអានេះគេលេងថឹងអានេះគេថឹងមនុស្សម្ដងបាទ3គីឡូតែ600ទេហើយបន្តែហ៊ានតែថឹងមនុស្សខ្ញុំ103ហើយឥឡូវហើយឲ្យ1គីឡូ8យូរ៉ូបើសិនបើមិនទាំងញ៉ាំចឹងទៅគេថឹងទាំងមនុស្សធ្ងន់ហើយ103គីឡូផ្អែមហ៎ផ្អែមហ៎ផ្អែមសុបាយហ៎បាទបើប៉ុនកំដាក់មាត់ញាប់ពេកគេមើលឃើញគេឲ្យបែអូបាទសរុបសេចក្តីទៅការបេះផ្លែឈើនេះគឺខ្ញុំគិតថាអត់ខាតទេបាទបើយកទៅក្លឹងគីឡូតិចទេប៉ុន្តែអាញ៉ាំនឹងច្រើនមែនតែនបុកគ្រប់ជាមួយនឹងគេថាកាសធាតុតិចដូចខ្លះសេផ្លែឈើនឹងអញ្ចឹងគាត់ទៅបេះមកជូតតិចបេះដាក់មាត់បេះដាក់មាត់អូយតិចស្រួលហើយផ្អែមមែនតែនបាទបន្ទាប់ពីតបេះផ្លែឈើញ៉ាំមកឆ្អែតទៅឥឡូវពួកខ្ញុំបន្តដំណើរទៅកំសាន្តមកកន្លែងទៀតគេហៅថា Natural Park របស់គេអញ្ចឹងជាទូទៅនៅរដូវក្តៅប្រជាជនគេតែងតែទៅអង្គុយលេងហែកយគុណទេសភាពភ្នំមកថាបឹងគេណាហើយសម្រាប់គេនឹងគឺថាផ្លែផ្នែកមែនតើជាមួយនឹងធម្មជាតិហើយក៏មានការច្រៀងលេងមានការតាំងពិព័រណ៍អញ្ចឹងដែរអញ្ចឹងចង់នឹងថាទិដ្ឋភាពនៅកន្លែងនៅចរន្តផាក់ហ្នឹងស្រស់ស្អាតយ៉ាងណាអាចតាមដានវីដេអូនេះបន្ថែមទៀតបាទរំលងលោជាមួយនឹងភ្លេងរបស់គាត់ច្រៀងបាញ់មិញណាឥឡូវពួកខ្ញុំក៏ឆ្លៀតដើរមើលសម្ភារៈតាំងពីពណ៌ដែលគេធ្វើដោយដៃណាមុននឹងត្រឡប់ទៅវិញបាទបាទបន្ទាប់ពីដើរលេងហត់អស់កម្លាំងថ្ងៃទៅឥឡូវយើងមកដល់ផ្ទះវិញហើយហើយក៏រៀបចំធ្វើម្ហូបដើម្បីញ៉ាំអាហារពេលល្ងាចជុំគ្នាអញ្ចឹងអាហារពេលល្ងាចនៅខាងអឺរ៉ុបនោះគឺធ្វើបែបសាមញ្ញៗបែប fast food ទៅណាអញ្ចឹងយើងក៏មានធ្វើ spaghetti មានដំឡូងកិនអញ្ចឹងទៅមានឆាផ្សេងផ្សេងអញ្ចឹងទៅដើម្បីរៀបចំញ៉ាំអាហារពេលល្ងាចជុំគ្នាហើយថ្ងៃនេះដែរក៏មានសាច់ញាតិរបស់ខាងកូសាប្រាញ់មីងខ្ញុំគាត់មកលេងដែរជុំគ្នានឹងចែកគ្នាលេងទៅអញ្ចឹងតាមមិត្តភាពញ៉ាំអាហារពេលល្ងាចលេងសប្បាយប៉ុណ្ណាអាចចាប់បានប្រហែលទៀតបាទ
នេះជាស្បែកទៅលេងសាច់បុកហើយហ្នឹងអត់ហើយហ្នឹងអត់មានអាចទៅសុកម៉ែទេហើយវានេះអត់ហេតែងៀននេះក៏អត់ចាំហូបបាទបន្តពេលញ៉ាំអាហារពេលល្ងាចហើយយើងក៏អង្គុយទៅចែកគ្នាលេងទៅចែកចុះទៅចែកឡើងក៏នឹកឃើញចង់សាក់លបងកម្លាំងបន្តិចណាអញ្ចឹងក៏នាំគ្នាលេងសាក់លបងកម្លាំងដៃតិចទៅប៉ុន្តែពេលទៅខ្ញុំមិនចង់សាក់លបងបានទេដែលថាម្ដាយមីងខ្ញុំថាបើអត់ឈ្នះទេអត់ជូនទៅដើរលេងបន្ថែមទៀតទេអញ្ចឹងជាតែខំប្រឹងទៅបាទបាទថ្ងៃថ្មីក៏ចាប់ផ្ដើមមកដល់អញ្ចឹងថ្ងៃនេះដែរពួកខ្ញុំនឹងទៅលេងនៅខាងទីក្រុងសាលស្បុកទៅលេងកន្លែងគេហៅថាចាក់សោបេះដូងចង់ដឹងថាទិដ្ឋភាពនៅសាលស្បុកស្អាតស្អាតយ៉ាងណាអាចតាមដានបន្ថែមទៀតបាទបាទឥឡូវពួកខ្ញុំមកដល់ទីក្រុងសាលស្បុកហ្នឹងហើយហើយទីក្រុងសាលស្បុកនេះដែរគឺជាទីក្រុងល្បីមួយនៅក្នុងប្រទេសអូទ្រីសជាតំបន់ទេសចរណ៍ល្បីដែរដែលខាងកាយរ៉ុកពីច្រើនគាត់ទៅលេងនៅហ្នឹងណាមានគេថាតំបន់ភ្នំមានប្រភេទតែខេសលហើយជាពិសេសអាកន្លែងចាក់សោបេះដូងហ្នឹងណាយើងមកដល់ downtown នៅទីក្រុងសាស្បុកនេះឈ្មោះម៉ៃឥឡូវឈ្មោះម៉ៃហើយនៅនេះបាទចាក់សោបៃដងមកចាក់សោបៃដងហើយនឹងទៅសោកាត់តលេទេហើយស្គីននៅឃើញទៅសោចាក់សោស្នែទៅសោស្នែណាត្រូវឃើញនៅសុកគេឥឡូវយើងបានមកចាក់មិនថោជាប់ខ្ញុំតិចឥឡូវយើងបានមកចាក់ផ្ទាល់ខ្លួនហើយពីមុនក៏គិតថាទៅចាក់ស្អីងាយឥឡូវមកចាក់គេដែរមកដល់អរ៉ុបហ្នឹងមិនចាក់មិនកើតវាឈ្មោះថាអាប្រមាណនេះវាយឺតវាសាស្អីឬសោចាក់មិនមានក្នុងនេះវីដេអូបាទនិយាយទៅនៅពេលដែលខ្ញុំឡើងទៅដល់ស្ពានហ្នឹងខ្ញុំជិះខ្ញុំដើរទៅមួយឈ្មោះគេនៅលើហ្នឹងសាវហ្នឹងណាអញ្ចឹងគេមានទៅសេឈ្មោះគេឬក៏ទៅសេពាក្យស្មោះស្ម័គ្រអីគ្នាអញ្ចឹងណាហើយនឹងថ្ងៃខែដែលគេចាប់ផ្ដើមស្នេហាអញ្ចឹងបន្ទាប់នៅគេដែលគេទៅសេហើយគេចាក់សោហើយកូនសោហ្នឹងអត់មានទៅណាទេគឺនឹងបោះចូលក្នុងទន្លេហ្នឹងទៅហ្មងបាទដល់កន្លែងសោបេះដូងសោចាក់បាទដំណើរកំសាន្តទៅកាន់ទីក្រុងសាស្ពូក៏បានបញ្ចប់ត្រឹមនេះហើយអរគុណសម្រាប់ការទស្សនា